ធ្លាប់តែឃើញគេលក់ម្នាស់នៅតាមផ្សារទៅដល់រើសយករើសយកឲ្យតែមានលុយទិញចង់បានប្រមាណផ្លែក៏បានដែរប៉ុន្តែយើងមិនដែលដឹងទេថាគេដាំដើមម្នាស់ដោយរបៀបណាទម្រាំតែគេអាចដាំដើមម្នាស់រួចរាល់នៅលើដី1ហិកតាឬ2ហិកតាមិនមែនជារឿងងាយស្រួលនោះទេបងប្អូនគឺត្រូវចំណាយពេលយូរនិងមនុស្សច្រើនមែនទែនប៉ុន្តែក្នុងថ្ងៃនេះខ្ញុំលើកយកតែការដាំម្នាស់ខ្នាតតូចត្រឹមតែ2ទៅ3ម៉ឺនដើមហើយត្រូវការកម្លាំងត្រឹមតែ4ទៅ5នាក់តែប៉ុណ្ណោះប៉ុន្តែបើការដាំម្នាស់ច្រើនចាប់ពី10ម៉ឺនដើមឡើងទៅឬច្រើនហិកតាគឺត្រូវការកម្លាំងកាន់តែច្រើននិងចំណាយពេលក៏កាន់តែយូរដែរជំរាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីថ្ងៃនេះខ្ញុំនឹងនាំបងប្អូនមកមើលពីការដាំដំណាំម្នាស់ឲ្យបងប្អូនបានឃើញទាំងអស់គ្នាដោយសារតែកន្លងមកមានបងប្អូនជាច្រើនក៏តែងតែសួរខ្ញុំថាតើគេដាំម្នាស់ដោយរបៀបណាហើយការដាំម្នាស់គឺពិបាកអត់ដាំម្នាស់ពិបាកអត់ បាក់ដល់ បាក់មិនដែរ វាស្អិតពេលភ្លៀង អានេះដីនេះស្អិតដោយសារតែភ្លៀងទេតាមខ្ញុំមើលទៅបើសិនជាដីអត់ភ្លៀងប្រហែលជាផស្រួលដាំទេដើម្បីដាំម្នាស់នៅលើផ្ទៃដីមួយដែលគេបានភ្ជួររាស់និងលើករងរួចហ្នឹងគឺយើងត្រូវបែងចែកកម្លាំងជាពីរក្រុមទី1គឺអ្នកជញ្ជូនពូជម្នាស់រេដាក់តាមរងហើយការរេកូនម្នាស់នៅលើរងហ្នឹងគឺត្រូវដាក់ចន្លោះពីគ្នាពីមួយដុំទៅមួយដុំហ្នឹងប្រហែលជា4ម៉ែត្របើសិនជាកូនម្នាស់ដែលគេចងជាដុំជាដុំហ្នឹងមិនសូវរបូតចេញពីចំណងអ្នកអញ្ជូនកូនរាយតាមរងហ្នឹងក៏បានលឿនដែរប៉ុន្តែបើកូនម្នាស់វារបូតពីចំណងឬក៏ដាច់ច្រើនហ្នឹងជាហេតុធ្វើឲ្យពិបាកអ្នកអញ្ជូនត្រូវតែអង្គុយប្រមូលកូនម្នាស់ឡើងវិញធ្វើឲ្យចំណាយពេលយូរក្នុងការអញ្ជូនកូននឹងឯងចំណែកឯអ្នកដាំវិញបន្ទាប់ពីគេរាយកូននៅតាមរងបានខ្លះខ្លះគេចាប់ផ្ដើមចុះដាំបដើបដើហើយហើយគាត់ត្រូវមានចបជីកម្នាក់មួយហ្នឹងដើម្បីជីកដីសម្រាប់ដាំដើមម្នាស់ក្នុងមួយរងគឺគេត្រូវដាំពីរជួរហើយដាំដើមហ្នឹងគឺទន្ទឹមគ្នាចន្លោះពីមួយដើមទៅមួយដើមហ្នឹងគឺប្រហែលជាមួយចង្អាមគ្រាន់តែពេលខ្លះយើងដាំញឹកឬក៏រង្វើលហ្នឹងគឺទៅតាមការចង់បានរបស់ម្ចាស់ចំការនឹងឯងបើសិនជាដីគេធ្វើអានស្អាតដីម៉ត់ល្អស្រួលដាំអ្នកដាំក៏ដាំបានលឿនប៉ុន្តែបើដីដុំដុំធំធំមិនសូវម៉ត់វានឹងពិបាកដាំហើយអ្នកដាំក៏យឺតទៅតាមនឹងដែរតែពេលខ្លះដីយើងម៉ត់ល្អហើយប៉ុន្តែមានភ្លៀងក៏ជាហេតុធ្វើឲ្យដីយើងដាំយឺតដែរដោយសារតែវាហាប់ដីនិងស្អិតជាប់មុខចប់មុខចនិចបងប្អូនបងស្រីឈ្មោះអីដែរបង មានអ្នកឆ្លើយជំនួយ មានអ្នកឆ្លើយជំនួយទៀត ហ្នឹងហើយ ហើយដាំបានប៉ុន្មានរងហើយបង បាន5រងហើយ បាន5រងហើយហើយតកតទៅនឹងការដាំម្នាស់នេះផងដែរតើវាមានផលវិបាកឬក៏យ៉ាងម៉េចដែរបង ផលបាក់ពេលភ្លៀងហ្នឹងវាស្អិត អូពេលភ្លៀងវាស្អិតវាស្អិតជាប់ នេះវាស្អិតដីនេះ អូចានេះបើសិនជាអត់ភ្លៀងប្រហែលជាដាំស្រួល ស្រួលដីផោដាំស្រួល ដីផោព្រោះឲ្យខ្ញុំក៏ធ្លាប់ដាំពីមុនមកដែរគឺបើដីអត់មានភ្លៀងគឺវាស្រួលដាំទេបន្ទាប់ពីមើលវីដេអូនេះចប់ខ្ញុំជឿថាបងប្អូននឹងដឹងពីរបៀបដាំម្នាស់ទាំងអស់គ្នាហើយបើសិនជាមានចំណុចណាខ្វះខាតសូមបងប្អូនជួយបន្ថែមឲ្យផងសង្ឃឹមថាបងប្អូនចូលចិត្តចំពោះវីដេអូនេះនិងជួយចែករំលែកបន្តពីខ្ញុំ admin បង្ហាញសូមអរគុណសូមជម្រាបលាមានអារម្មណ៍ដែរដាំនៅក្នុងផុកយើង មានអារម្មណ៍ថាពិបាកបន្តិចស្រួលបន្តិច ស្អិត ទីផ្សារក្នុងផុកក៏គេដាំដែរ មនុស្សអត់មានទីផ្សារក្នុងផុកក៏គេដាំដែរ ហ្នឹងហើយអត់មានទីផ្សារ ឡើងតូចខ្លាំង អ្នកដាំម្នាស់សម្បូរលុយយើងអ្នកលក់ដេញលក់តាមដល់ចកា បាទថាខ្លាំងអីទៅដាំមនុស្សណាអ្នកលក់មកលក់ដល់ចការមនុស្សបណ្ដោយ ខ្លាំងអីតែឃើញអ្នកម្នាស់លក់បានអីអ្នកលក់ក៏មកលក់ដល់ចកាចូលឡាយទៅអូនឡាយទៅ